កាតាឡើងទៅជួបសោកដានីនៅវគ្គផ្ដាច់ព្រ័ត្រក្រោយទម្លាក់អ៊ីរ៉ង់នៃជើងឯកប្រចាំទ្វីប AFC Asian Cup ឆ្នាំ2023ក្រុមម្ចាស់ផ្ទះកាតាបានកកកៃឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រក្រោយទម្លាក់ក្រុមជម្រើសជាតិអ៊ីរ៉ង់នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដល់លទ្ធផល 3-2 កាលពីរាត្រីថ្ងៃទី7ខែកុម្ភៈឆ្នាំ2024កន្លងទៅនៅក្នុងកីឡដ្ឋាន Thu Mama Stadium ស្ថិតនៅក្នុងប្រទេសកាតាដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេច3គ្រាប់ជ័យជំនះរបស់ក្រុមម្ចាស់ផ្ទះកាតាគឺរកបនដៃកីឡាករ Jasim Gabel នៅនាទីទី17រីឯកីឡាករ Algram Alfi រកបាននៅនាទីទី43និងកីឡាករ Ames Ali រកបាននៅនាទីទី82ខណៈពីក្រុមរបស់ក្រុមជម្រើសជាតិអ៊ីរ៉ង់គឺរកបានដោយកីឡាករ Shakdal Asmoun នៅនាទីទី4នឹងមួយក្រុមទៀតគឺរកបានដោយកីឡាករ Charlie Rezal Alhan Bagas រកបានពីការទាត់បាល់ពេលនឹងទីនៅនាទីទី51គណៈដែលលោក Almat Alvi អញ្ញាកដាជនជាតិកូវេតផ្ដល់ឲ្យនឹងជាក្រុមវិបកតាមស្មើ2-2យ៉ាងណាក្ដីចប់90នាទីពេញក្រុមជម្រើសជាតិកាតាបានយកឈ្នះដល់លទ្ធផល 3-2 ធ្វើឲ្យក្រុមម្ចាស់ផ្ទះកាតាមួយនេះឡើងទៅជួបក្រុមជម្រើសជាតិសោកដានីនៅវគ្គផ្ដាច់ព្រ័ត្រដែលការប្រកួតនឹងចាប់ផ្ដើមនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2024ខាងមុខនៅក្នុងកីឡដ្ឋាន Lusail មុនឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រក្រុមជម្រើសជាតិសោកដានីបានយកឈ្នះលើក្រុមជម្រើសជាតិអ៊ីរ៉ាក់ដល់លទ្ធផល 3-2 នៅវគ្គ16ក្រុមចុងក្រោយកាលពីថ្ងៃទី29ខែមករាឆ្នាំ2024កន្លងទៅរួចបានបន្តយកឈ្នះលើក្រុមជម្រើសជាតិតាជីគីស្ថាននៅវគ្គ8ក្រុមចុងក្រោយដល់លទ្ធផល 1-0 កាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2024កន្លងទៅហើយចុងក្រោយគឺបានយកឈ្នះលើក្រុមជម្រើសជាតិកូរ៉េខាងត្បូងនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដល់លទ្ធផល 2-0 កាលពីរាត្រីថ្ងៃទី6ខែកុម្ភៈឆ្នាំ2024កន្លងទៅចំណែកក្រុមជម្រើសជាតិកាតាមុនឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រក្រុមដែលជាម្ចាស់ផ្ទះមួយនេះបានយកឈ្នះលើក្រុមជម្រើសជាតិប៉ាឡេស្ទីនដល់លទ្ធផល 2-1 នៅវគ្គ16ក្រុមចុងក្រោយកាលពីថ្ងៃទី29ខែមករាឆ្នាំ2024កន្លងទៅរួចបានបន្តយកឈ្នះលើក្រុមជម្រើសជាតិអូប៉េគីស្ថានដល់លទ្ធផលបាល់កាត់ក្តី1ម៉ែត្រ 3-2 ក្រោយស្មើគ្នា 1-1 ពេញ120នាទីកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2024កន្លងទៅនឹងចុងក្រោយនេះគឺបានយកឈ្នះលើក្រុមខ្លាំងអ៊ីរ៉ង់នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដល់លទ្ធផលវាយបក 3-2 កាលពីរាត្រីថ្ងៃទី7ខែកុម្ភៈឆ្នាំ2024កន្លងទៅសូមជម្រាបថាព្រឹត្តិការណ៍កីឡាបាល់ទាត់ជើងឯកអាស៊ី AFC Asian Cup បង្កើតឡើងដំបូងនៅឆ្នាំ1956ពោលគឺមានអាយុកាល68ឆ្នាំហើយគណៈក្រុមបាល់ទាត់ជម្រើសជាតិជប៉ុនគឺជាក្រុមដែលឈ្នះជើងឯកច្រើនជាងគេចំនួន4លើកនៅឆ្នាំ1992ឆ្នាំ2004និងនៅឆ្នាំ2011រីឯក្រុមជម្រើសជាតិកាតាឈ្នះចុងក្រោយគេនៅឆ្នាំ2019ក្រោយយកឈ្នះលើក្រុមជម្រើសជាតិជប៉ុនដល់លទ្ធផល 3-1 នៅវគ្គដាច់ព្រាត់និងជាពានដំបូងជាប្រវត្តិសាស្ត្ររបស់គេមុនធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2023នេះគួរឲ្យដឹងដែរថាព្រឹត្តិការណ៍កីឡាជើងឯកប្រចាំទ្វីបអាស៊ី AFC Asian Cup គឺបានចាប់ដើមនៅថ្ងៃទី12ខែមករាឆ្នាំ2024ក្រុមនឹងបញ្ចប់នៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2024មាន24ក្រុមចូលរួមប្រកួតសូមអរគុណចំពោះការគាំទ្រ Top News